គេមើលទូរស័ព្ទគឺជាកំហុសមាតាបិតាមិនមែនជាកំហុសកូនក្មេងទេដែលថាឪពុកម្ដាយមួយចំនួនគាត់រវល់រស់ស៊ីគាត់រវល់ទៅធ្វើការបាក់បាក់ចឹងទៅគឺគាត់មិនបានគិតពីផលគ្រោះថ្នាក់ទៅយ៉ាងហើយអញ្ចឹងគាត់ឲ្យកូនខ្ញុំតម្លាក់ទូរស័ព្ទឲ្យក្មេងលេងដល់ពេលឲ្យក្មេងលេងគាត់អាងរស់ស៊ីលក់ដូរអាក់លុយអាក់អេមទៅក្មេងហ្នឹងទៅជាយកទូរស័ព្ទនេះជាមិត្តភក្តិគាត់អញ្ចឹងគាត់អត់មានភាពកក់ក្ដៅទេនៅពេលដែលកូនគ្មានភាពកក់ក្ដៅបើម៉ាក់គាត់ដែលបានឲ្យគាត់ដែលបាននិយាយលេងនឹងគាត់ដែលនាំគាត់ទៅណាដែលបានធ្វើអ្វីជាមិត្តភក្តិគាត់ផងគាត់មានមិត្តភក្តិអត់ពីណាអញ្ចឹងមានតែទូរស័ព្ទជាមិត្តភក្តិរបស់គាត់ចឹងសម័យទំនើបបច្ចេកវិទ្យាប្រសិនបើយើងឲ្យគាត់កាន់ YouTube ណាដែលចេះ subscribe បរៀនជំនាញអ្នកទៅមកអង់គ្លេសអីគឺប្រកាន់ចំណេះគាត់ឲ្យគាត់ចេះប៉ុន្តែតែចាំបាក់អត្តកតាវីដេអូណាអឺលោកផ្ទះលោកតលះពីផ្ទះជាន់ទី5មកហ្នឹងគាត់អាចលោកតាមព្រោះក្មេងគឺងាយស្រួលនឹងដាច់តាមក្នុងការចម្លងតាមអញ្ចឹងហើយអ្វីដែលយើងមិនចេះច្បាស់ក៏មិនរៀនសោះអ្នកគ្រូបញ្ជាក់ចេះស្ទើខុសផ្លូវល្អជាងបើសិនជាសិស្សសួរសំណួរនឹងមួយហើយយើងអត់ចេះយើងកុំអាចឆ្លើយគាត់យើងពិបាកអារម្មណ៍សំណួរគាត់ផ្សេងទុកស្រាវជ្រាវសិនចាំប្រាប់ទៅគាត់ព្រោះគាត់កដាសមកទាំងស្អាតតែយើងបរៀនខុសដាក់ចាប់មកប្រឡាក់ប៉ាក់តែតែយើងចង់រៀនអាហ្នឹងវិញជំនះបោកវាចេញពីនៅស្នាមប្រឡាក់ហ្នឹងវាអត់ស្អាតដូចដើមទេអញ្ចឹងទីមួយគឺកំហុសឪពុកម្ដាយតែមិនបានយកចិត្តទុកដាក់ទៅលើកូនបានតម្លាក់ទូរស័ព្ទមកឲ្យកូនមើលអញ្ចឹងគឺយើងត្រូវសហការជាមួយនឹងឪពុកម្ដាយដើម្បីបង្កើតទំនាក់ទំនងជិតស្និទ្ធជាមួយកូនឡើងវិញចំណុចទី1ដំណោះស្រាយទី1ដំណោះស្រាយទី2នឹកវាតាមរយៈវ័យបើសិនជាវ័យគឺវ័យចាប់ពីវ័យ15ឆ្នាំទៅដល់17ឆ្នាំគឺវ័យអប់រំប្រែប្រួលអញ្ចឹងនៅពេលដែលវ័យគាត់ប្រែប្រួលគឺគាត់អត់សូវស្ដាប់ឪពុកម្ដាយទេគឺគាត់មានលក្ខណៈចិត្តពុកមិនល្អ។